ការអន្តរត្បុតចិនប្រចាំអង្គការសហប្រជាជាតិលោកចាងជុននៅថ្ងៃពុទ្ធសប្តាហ៍នេះបានអំពាវនាវឲ្យមានការបំធុបន្ថយចំនួននៅក្នុងប្រទេសមីយ៉ាន់ម៉ាខណៈយោធានៅតែបន្តបង្កើនការបង្ក្រាបលើក្រុមបាតកកប្រឆាំងរដ្ឋប្រហារនេះបតាមការជំិះសាយដិសាពីដើមមាន CNA នៅថ្ងៃព្រហស្បតិ៍ទី11ខែមិញាឆ្នាំ2021 ការអំពាវនាវខាងលើរបស់លោកចាងជុនបានធ្វើឡើងបន្ទាប់ពីសមាជិកក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិទាំង15ប្រទេសក្នុងនោះរួមមានទាំងចិនផងដែរបានឯកភាពគ្នាថ្កោលទោសកម្មភាពបង្ក្រាបរបស់យោធាមីយ៉ាន់ម៉ាជាលึกដំណំចាប់តាំងពីរដ្ឋាភិបាល Civl ជាប់ឆ្នោតរបស់លោកស្រីអងសានស៊ូជីត្រូវបានទម្លាក់អំណាចកាលពីខែកុម្ភៈមកលោកចាងជុនបានគូសបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយយ៉ាងដូចនេះថាបច្ចុប្បន្នគឺជាពេលត្រូវបន្តបន្ធូរបន្ថយចំនួនជាពេលសម្រាប់ cắt tốt ជីពេសម្រាប់គិច្ចសន្ទនាចិនបានជួមរួមក្នុងការចេញសេចក្តីថ្លែងការណ៍ប្រកបដោយលក្ខណៈស្ថាបនាវាពិសេសជាសំខាន់ណាស់សម្រាប់សមាជិកក្រុមប្រឹក្សានៃអង្គការសហប្រជាជាតិក្នុងការបញ្ចេញសំលេងតែមួយយើងសង្កត់ធ្ងន់ថាសាររបស់ក្រុមប្រឹក្សានេះនឹងមានអំណោយផលដល់ការបំធូបន្តស្ថានាភាពតានតឹងដល់ការបំធូបន្តស្ថានការណ៍តានតឹងនៅក្នុងប្រទេសមីយ៉ាន់ម៉ាស្របពេលជាមួយគ្នានោះដែរលោកអកេរតតុតចិនបានបន្ថែមថាសកលគមអន្តរជាតិគួរតែបង្កើត បារាយការណ៍ងីស្រួមួយសម្រាប់ពីគីពាកព័ន្ធទាំងអស់នៅក្នុងប្រទេសមីយ៉ាន់ម៉ាដើម្បីអាចឲ្យពួកគេដោះស្រាយការខ្វែងគំនិតគ្នានៅក្នុងក្រមរដ្ឋធម្មនុញ្ញនិងក្របខណ្ឌច្បាប់